rí rập thập bát bằng đal thập cá đâm bay chui từ đal kru sa sập ai vô tới prata chấp trái nơi nông bị thi bồn chấm pu đi vật từ chun đại ban từ tu mờ nạp hiếp nơi nông chăn nằm pi pòn mà phải bay cứ từ tu ban thập cá giang tách bầm buôn liên pi sai nơi riêng rí rập thập bát campuchia ban kết cục pu pin đi vật từ chun đại ban đầm láng nơi prata sa thôn chưa prajam đại kết trâm chăn nằm pi pòn mà phải bay រដ្ឋាភិបាលមន្ត្រីស៊ីវិលចុះនិវត្តន៍ក៏ដូចជាអតីតយុតិជនទទួលបាននៅប្រាក់សោធននិវត្តន៍គឺ77%ក្រៅពីការកឹកគូពេលនិវត្តន៍ជននៅមានជីវិតរដ្ឋាភិបាលក៏បានកឹកគូដល់ពេលដែលនិវត្តន៍ជនទទួលមរណភាពដែរឯកឧត្តមអជួនសុបញ្ញាប្រតិភូរដ្ឋាភិបាលទទួលបន្ទុកជាអគ្គនាយកមូលនិធិជាតិជំនួយសង្គមបានលើកឡើងបញ្ជាក់ត្រង់ចំណុចនេះដែរថារដ្ឋាភិបាលកម្ពុជាគឺមានគោលការណ៍ គណនីថាវិការជួននិវត្តន៍ជនជាមន្ត្រីរាជការស៊ីវិលក៏ដូចជាអតីតយុតិជនចំនួន12ខែជួនគ្រួសារសពនៅពេលនិវត្តន៍ជនទទួលមរណភាពរីឯអតីតយុតិជនមានពិការភាពគឺទទួលបានការបន្ថែមលើសពីនេះនៅក្នុងការបើកនេះគឺថាជាគោលការណ៍គឺរីរដ្ឋាភិបាលជូននៅប្រាក់នឹង12ខែដូចគ្នាប៉ុន្តែក្រណាននីតិវិធីនៃការអត្រានៃការគុណខុសគ្នាគឺបានន័យថាសម្រាប់និវត្តន៍ជនគឺ12ខែនៃប្រាក់សោធនចុងក្រោយ ប៉ុន្តែសម្រាប់អតីតយុតិជនវិញគឺបែងចែកពីរគ្នាទី1សម្រាប់អតីតយុតិជនធម្មតាគឺ12ខែនៃប្រាក់សាក់ចុងក្រោយរបស់គាត់ប៉ុន្តែសម្រាប់អតីតយុតិជនដែលជាជនពិការអតីតយុតិជនដែលជាជនពិការនឹងមានការផ្តល់នូវអត្រាបាទមាន24ខែបាទនៅក្នុងការដែលផ្តល់ប្រាក់មួយលើកចុងក្រោយជាមួយនឹងប្រាក់ដែលហៅថាបូជាសពនោះ អញ្ចឹងនេះជាយន្តការដែលយើងផ្តល់ជូននឹងគឺថាផ្តល់ជូនលើគ្នាតែគាត់អត្រានៃការផ្តល់ជូនមានការខុសគ្នាខ្លះ អាចារ្យឈូសុបញ្ញាបន្តថាបច្ចុប្បន្នជាការសម្រួលទៅដល់សមាជិកគ្រួសារសពនិវត្តជនគឺក្រុមការងារនៃក្រសួងសង្គមកិច្ចបាននាំយកថាវិការទៅផ្តល់ជូនគ្រួសារសពភ្លាមៗនៅពេលដែលមានការតាក់ទងមកមន្ទីរសង្គមកិច្ចនិងមូលនិធិជាតិជំនួយសង្គមនៅក្នុងពេលបច្ចុប្បន្ននេះដោយមានការកំណែទម្រង់និងការចង្អុលបង្ហាញពីឯកឧត្តមវង្សសូត្ររដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុតិជននិវត្តន៍សម្បត្តិនិងឯកឧត្តមសំហិមបរិសុទ្ធរដ្
hang tha nơi pe đầy miên như vợ tự chôn lục như vợ tự chôn lục tự tuôn đạn phía phía cứ bài tha sna sông ở trong khu sa sập tầng ó bà thưa ca tận đây mong muốn thực hiện được cũng được công ty bỏ dở làm bấy trong khu làm bấy muốn thực hiện thực ca tận lẽ nó sạch lại nụ chôn từ phía tầm đỏ đầy mấn rong trăm là cá đại xa thì đấy là cái loại phía ba mình chọn nơi hai ta đây là bồn chọc sập cục háo thì dẹp bình thường ngay trong cuộc sống ở trời đẹp trong một pin ai cả xa đây trong mập chạy chung lừa mình mấy nít bọn mù thi chia chúng người dùng cúng là bay mù thi chia chúng người dùng cúng hai ta đẹp trong nơi cả tu toàn nơi ai cả xa nít chỉ mua nơi có xuống sân cây rành thôi lúc tôi chăn bè cái đấy chỉ nè luôn nơi trong tạc mai khai cần đà đã bàn mở ba thà vi ca nơi cửa xuống sân cúng mà cây xâm rạp sập nhà mà đây là bờ lúa bàn lướt lang thà ម្ដាយរបស់លោកជាអតីតមន្ត្រីក្រសួងអប់រំដែលទទួលអនិច្ចកម្មកាលពីឆ្នាំ2021មកភីពីកន្លងទៅលោកបញ្ជាក់ថារដ្ឋាភិបាលពិតជាបានតបស្នងចំពោះការលះបង់របស់មន្ត្រីរាជការដែលរាប់បញ្ចូលទាំងការយកចិត្តទុកដាក់ការដំឡើងប្រាក់សោធននិវត្តន៍និងការផ្ដល់ជូននៃថវិកាសម្រាប់ការរៀបចំពិធីបុណ្យសពនៅពេលនិវត្តន៍ជូនផុតជីវិតដែរបាទជាហោហែគឺពេលដែលមន្ត្រីយើងជួបនិវត្តន៍លោកតែងតែយកចិត្តទុកដាក់ចំពោះការឧបត្ថម្ភផ្សេងៗ ទៅលើវាវត្តពលកម្មដែលគាត់តែកាត់ឲ្យថាទទួលការគម្រិតនៃការប្រាក់ថ្នាក់មុខនេះអញ្ចឹងទៅណាបាទគាត់ទៅរកពេលគាត់បាត់បង់ជីវិតគាត់បាត់បង់ជីវិតគាត់ទៅបានទទួលនៅប្រាក់ឧបត្ថម្ភម្ដងទៀតដែលជាលើកចុងក្រោយជាចំណងដៃសម្រាប់ក្រុមគ្រួសារនៃសពយកទៅចាត់ចែងតាមកម្មវិធីទង្វើនេះគឺជាការតបស្នងសងគុណដល់បុព្វការីជនដែលជាមន្ត្រីរាជការដែលគាត់លះបង់ការងារមួយឆាកជីវិតរបស់គាត់ ហើយគាត់បានទទួលនៅលទ្ធផលបែបនេះសម្រាប់កូនចៅជំនាន់ក្រោយមើលគំរូហើយនឹងតបស្នងតគ្នាចំពោះប្រមុខរដ្ឋាភិបាលដែរ